គាត់មានអ្នកបានជិះម៉ូតូម៉ាក Honda Trim C 125មួយគ្រឿងយកកាដូទៅជូនសង្សារនៅក្នុងថ្ងៃប៉ុនគ្រីស្មាស់បានមកកុលជាគ្រូថ្នាក់បុករយិនដល់ថ្លៃមួយគ្រឿងម៉ាករ៉រយពសអសពស្លាកលេខភ្នំពេញ PU 8888ដែលជាកម្មសិទ្ធិរបស់លោកមានសុភ័ណ្ឌអាយុ31ឆ្នាំជាអគ្គនាយករងនិងជានាយកប្រតិបត្តិ CEO បុរីលៀបសំណាង បានឲ្យរយននោះរងការខោដខាតផ្នែកខាងមុខយ៉ាងដំណំនៅបៃកងមុខដែលហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី25ខែធ្នូនៅតាមផ្លូវបេតុងភូមិអង្គចៃសង្កាត់សណខខណ្ឌកំបូលម្ចាស់រយនទំនើបដែលជានាយកប្រតិបត្តិ CEO បុរីលីបសំណាងបានប្រាប់ថានៅមុនពេលកើតហេតុលោកបានបាក់រយនធ្វើដំណើរក្នុងទិសដៅពីលិចទៅកើត លោកពេទ្យតោដកត្រង់ចំណុចខាត់ហេតបានខើញយុវជនរូបនោះជាម្តតក្នុងទិសដៅបញ្ច្រាស់ទិសគ្នាពីការទៅលិចបາກយ៉ាងលឿនសំដៅមករាជនរបស់លោកខើញបែបនេះលោកបានអែបខាងនឹងជប់រាជនម្លេꩻចឹងដែរ តែតែត្រូវយុវជននេះជិះម៉ូតូមកបុករជនទៀតយុវជនមិនចាំម៉ូតូបានប្រឋាននៅក្នុងថ្ងៃបនគ្រីស្មាខ្លួនបានជិះម៉ូតូយកកាដូជូនសងសាដែលកំពុងធ្វើការងារនៅក្នុងបុរីលៀបសំណាំងរបស់លោកនោះដែរហើយម៉ូតូជាប់ហ្គែតើបជ្រុំមកបុករជនរបស់លោកបែបនេះជាសំណាំងល្អយុវជនរូបនេះពំរងរបុសឡ ாய் ហើយខ្លួនគ្មានលុយសងការខូសខាតរជនទំនើបទើបលើកដៃសំពះម្ចាស់រជនដើម្បីសុំរួយខ្លួន ចំណែកអាយបូរតជាមជ្ឈការយុវជនជាមនុស្សចិត្តធម៌គួរឲកោតសរសើរបំផុតព្រោះការអណិតអាសូរក៏បានលើកលែងឲ្យយុវជននេះមិនទាមទារសំណងអ្វីឡើយដោយលោកក៏បានធ្វើការណែនាំដល់យុវជនរូបនេះគ្រប់រូបច្បាប់ចរាចរណ៍កុំជិះម៉ូតូលឿនពេកជៀសវាងបង្កគ្រោះថ្នាក់ជាយថាហេតុបែបនេះទៅថ្ងៃក្រោយបន្តទៀតបងប្អូននិងខ្ញុំមែងស្រីនិងពីកម្មវិធី60 boss